សួស្តីទាំងអស់គ្នាថ្ងៃនេះត្រឡប់មកជួបខ្ញុំបាទម្ដងទៀតហើយវីដេអូនេះខ្ញុំមកចែកលេខនៅយុទ្ធសាស្ត្រមួយសម្រាប់អ្នកដែលទៅតែប្រឡូកនៅក្នុងវិស័យតែថ្មីគាត់អត់សូវចេះប្រើប្រាស់នៅយុទ្ធសាស្ត្រឬក៏គាត់អត់សូវចេះមើលនៅ candlestick ឬក៏អត់ចេះនៅយុទ្ធសាស្ត្រសំខាន់ទេនៅក្នុងវីដេអូនេះខ្ញុំមកចែកលេខនៅយុទ្ធសាស្ត្រមួយគឺប្រើប្រាស់របៀបប្រើប្រាស់ chain oscillator ដែលហៅអក្សរកាត់ហៅថា choi ហ្នឹង CH OCH ហ្នឹងអ្នកគ្នានឹងអាហ្នឹងជាយុទ្ធសាស្ត្រមួយយើង confirm ជាមួយនឹង ICT concept អញ្ចឹងសម្រាប់អ្នកដែលទៅតែប្រឡូកនៅក្នុងវិស័យ trade ថ្មីជាពិសេសអ្នកអត់ទាន់ដែលបានសិក្សាស៊ីជម្រៅនៅក្នុងវិស័យ trade នេះបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍នៅក្នុងយុទ្ធសាស្ត្រនៅក្នុងវីដេអូនេះឬក៏អ្នកនរគ្នាចង់រៀនទាក់ទងមួយយុទ្ធសាស្ត្រផ្សេងឬក៏អ្នកនរគ្នាអត់ទាន់មានក្រុមដើម្បី support ដើម្បីពិភាក្សាទាក់ទងមួយយុទ្ធសាស្ត្រជួបផ្សារទេអ្នកនរគ្នាអាច comment ថាអូខេបើសិនជាចង់រៀនចង់បានក្រុមដើម្បី support អ្នកគ្នាគ្រាន់តែ comment ពីថាអូខេនៅខាងក្រោមវីដេអូទៅអ្នកគ្នាអាចចូលរួមនៅក្នុង community របស់ពួកយើងខ្ញុំបានដោយ free ដល់ថ្លៃហើយមានមេរៀនដើម្បីរៀនទៀតតែនៅក្នុងយុទ្ធសាស្ត្រនេះខ្ញុំប្រើប្រាស់យុទ្ធសាស្ត្រមួយគឺ ICT បូកជាមួយ chain oscillator មានន័យថាអក្សរកាត់ដែលហៅថា choi ហ្នឹងអ្នកគ្នាដែល trader ដឹងទេឲ្យទៅពេលណាដែលមាន chain oscillator នឹងកើតមកហើយទីផ្សារនេះចាប់ផ្ដើមផ្លាស់ប្ដូរtrend ណាចាប់ពី down trend ទៅ up trend វិញអញ្ចឹងខ្ញុំសូមមក time frame តូចនេះជាយុទ្ធសាស្ត្រខ្ញុំចូលព្រឹកមិញអ្នកគ្នាឃើញថា hit TP មិនច្រើនទេ20លេខជាងណាតែ SL តិច SL ខ្ញុំអ្នកគ្នាឃើញទេ SL តែ2លេខជាង3លេខណា SL ដំបូងខ្ញុំដាក់ប៉ុណ្ណេះ SL អញ្ចឹងមានន័យថា SL 4លេខហើយ TP 20លេខអញ្ចឹងយុទ្ធសាស្ត្រនេះសំខាន់អ្នកគ្នាសម្រាប់អ្នកដែលចង់បាន SL តូចហើយ TP ធំអញ្ចឹង4លេខដូចយក20លេខឥឡូវខ្ញុំមកប្រាប់ពីរបៀបចាប់នៃយុទ្ធសាស្ត្រនេះឥឡូវខ្ញុំ clear នេះចេញអស់សិនអូខេឥឡូវខ្ញុំ clear មកប៉ុណ្្នឹងហើយមូលហេតុដែលខ្ញុំអាចរកកន្លែងបាយបានទី1ខ្ញុំស៊ូមទៅ time frame ធំ time frame 1ម៉ោង time frame 1ម៉ោងខ្ញុំឃើញថាទីផ្សារនេះវានៅ sideways នៅកន្លែងនេះ sideways នៅកន្លែងនេះព្រោះអីខ្ញុំយកតែ candle មួយ candle ដើម្បីយកមក trade អញ្ចឹងខ្ញុំមើល candle មួយនេះអានេះជា low អានេះជា high ខ្ញុំចាប់យកទៅប៉ុណ្្នឹងទេអានេះជា low អានេះជា high អញ្ចឹងខ្ញុំចាំមើលថាតើ candle បន្ទាប់អាចទម្លុះ low របស់ time low ទម្លុះ low មករបស់ candle នឹងផុតអត់បើសិនជាអត់ផុតទេច្បាស់ណាស់ទីផ្សារហ្នឹងនឹងអាចហក់ឡើងទៅលើវិញដូចជាក់ស្ដែងអ្នកនរគ្នាឃើញហើយទីផ្សារដំបូង candle បន្ទាប់ហ្នឹង candle 1ម៉ោងក្រោយនៅតែទម្លុះអត់ផុត1ម៉ោងក្រោយនៅតែបួតផុតទៀតដល់3ម៉ោងខ្ញុំចាំអស់រយៈពេល3ម៉ោងអ្នកនរគ្នាត្រង់តែ candle នឹងចេញមក3ម៉ោងហើយខ្ញុំមើល confirm មួយ time frame 4ម៉ោង time frame 4ម៉ោងអ្នកនរគ្នាឃើញអត់កន្លែងនេះវាអត់ទាន់ប្រែប្រួលលំហូរទេខ្ញុំចាំមើលឲ្យ candle មួយនេះបិទសិនបិទនៅប៉ុណ្ណឹងមានន័យថាអូទីផ្សារហ្នឹងច្បាស់ណាស់ប្រកបទៅជាឡើងដោយសារតែwick របស់ candle មួយនេះនៅទីwick របស់ candle មួយនេះអញ្ចឹងទីផ្សារហ្នឹងអាចនឹងឡើងអញ្ចឹងហើយមួយទៀតខ្ញុំ confirm ជាមួយនឹងយុទ្ធសាស្ត្រផ្សេងទៀតដោយ ICT concept កន្លែងនេះវា pull back មកចាក់ផុតទេតែកាលនេះវាបង្កើតជាតម្រងមួយតម្រងនៅក្នុងតម្រង ICT តែអ្នកគ្នាឃើញហើយcandle មួយនេះបិទនៅក្នុង body នៃ candle មួយនេះអញ្ចឹងខ្ញុំអាចចាប់តម្រងនេះជាតម្រង CRT បានICT បានខ្ញុំចាប់ប៉ុណ្ណឹងមកខ្ញុំទៅសេមក ICT low អូខេខ្ញុំចាប់ប៉ុណ្ណឹងជាតម្រង ICT ខ្ញុំយកហ្នឹងជា ICT low and then ហើយ candle មួយនេះខ្ញុំអត់យកនេះជា ICT high ទេខ្ញុំយក candle មួយនេះជា ICT high នេះខ្ញុំយក candle ហ្នឹងជា ICT high អញ្ចឹងខ្ញុំចាប់មកហ្នឹង ICT high target របស់ខ្ញុំគឺនៅកន្លែងហ្នឹងវាសរុបទៅ target យើងរៀនច្រើនលេខគូសំនេះអ្នកគ្នាពីនឹងមកចូលចិត្ត30លេខដែរអញ្ចឹង target យើងរៀងធំតែមុននឹងយើងរក candle ដែលអាចចាប់បែបហ្នឹងបានដំបូងយើងទៅរកមួយទៀតគឺ chain oscillator មួយទៀតវីដេអូនេះខ្ញុំចែកម្លែកអំពី chain oscillator គឺខ្ញុំ confirm នៅក្នុង time frame 5នាទីខ្ញុំប្រើ confirm នៅក្នុង time frame 5នាទីខ្ញុំឃើញថាកន្លែងនេះមាន chain oscillator មួយខាងនេះអាចចាប់នេះជា chain oscillator មួយដែលហៅកាន់ថា choi អូខេខ្ញុំចាប់ប៉ុណ្្នឹងមកឬហើយខ្ញុំរកមួយទៀតកន្លែងនេះឃើញថាអានេះយើងអាចហៅថាជា inducement សេមក inducement ADM មកយើងយក inducement ហ្នឹងជា
អាចយកកន្លែងហ្នឹងជា SL បានយើងដាក់ SL នៅកន្លែងចំចំណុច inducement មក TP របស់យើងនៅកន្លែងនេះ inducement ដូចហើយកន្លែងនេះអានេះតតវាឡើងទៅលើបានបង្កើតជា breakout ការជា breakout structure តទៅ pull back ឡើងទៅលើកន្លែងនេះខ្ញុំមើល confirm ដោយសារតែឃើញកន្លែងនេះវាមានកន្លែងក៏មាន chain oscillator មួយដែរអ្នកនាង chain oscillator នេះគាត់ថាទីផ្សារវាធ្លាក់មកហើយវាកាត់ chain oscillator ហើយផ្សារវាធ្លាក់មកហើយវាឡើងទៅយក chain oscillator វិញគឺទៅយក IVG នេះអ្នកនាងវាដាច់ខាតត្រូវទៅឡើងទៅយក IVG ពេលដែលទីផ្សារបង្កើត chain oscillator មានន័យថាទីផ្សារហ្នឹងអាចនឹងផ្លាស់ប្ដូរលំហូរនៃអាចនឹងផ្លាស់ប្ដូរលំហូរអញ្ចឹងផ្សារមុននឹងផ្លាស់ប្ដូរលំហូរផ្សារហ្នឹងត្រូវឡើងទៅយកនៅក្នុង PDRA គឺទៅយកដូចជាorder block ឬក៏ breaker block and IVG ឬក៏ IVG កន្លែងនេះជា IVG នៅគ្នាឃើញផ្សារនេះហត់ឡើងទៅយកcáiនេះជា IVG កន្លែងនេះជា IVG អញ្ចឹងពេលដែលផ្សាររៀបនឹង chain oscillator មានន័យថាផ្សាររៀបនឹងផ្លាស់ប្ដូរលំហូរផ្សារហ្នឹងធ្លាក់មកប៉ុណ្ណេះហើយហក់ឡើងទៅបង្កើតមក candle មួយទៀតគឺយកទៅយក IVG ហើយតម្លាក់ខ្លួនចូលមកក្រោមវិញមានន័យថាផ្សារហ្នឹងទៅ confirm ជាមួយនឹង chain oscillator ហើយអញ្ចឹងផ្សារធ្លាក់មកក្រោមវិញមកដល់ខាងក្រោមនេះអត់មក switch កន្លែងនេះទេអត់មក switch កន្លែងនេះទេអញ្ចឹងមានន័យថាអា candle មួយនេះវាផ្សារអត់មានកម្លាំងហក់មកទម្លុះនៃ candle មួយនេះទេអញ្ចឹងគាត់តែមកប៉ះជាមួយនឹងអានេះហៅថា rejection block អ្នកគ្នាយើងសេមកអាហ្នឹងជា rejection block សេ RGB បាន rejection block អានេះជា liquidity ខាងក្រោមវាមកបង្កើត liquidity អានេះជា liquidity យើងសេមកនេះជា liquidity អូខេអានេះជា liquidity អ្នកគ្នាត្រូវចំណាំមើលថាពេលដែលផ្សាររៀបនឹងបង្កើត chain oscillator ដំបូងយើងចាប់កន្លែងនេះជា breakout structure ដែលហៅកាត់ថា BOS យើងសេមកជា BOS អូខេនេះជា BOS ហើយកន្លែងនេះគឺជា BOS ដែរ breakout structure ដូចគ្នា BOS បានធ្លាក់ខ្លួនមកបង្កើតជាអានេះហៅថា order block កន្លែងហ្នឹងអាហ្នឹងបង្កើតជា order block មួយបានផ្សារ pull back ឡើងទៅលើហើយ retest ចុះមកក្រោមវិញអត់ទាន់មក sweep ជាមួយនឹងចុងទេត sweep នៅខាងចុងអានេះបង្កើតទៅជាបើលំហូរផ្សារនេះពេលធ្លាក់មកខាងក្រោមអានេះទៅជា breaker block វិញហើយចុង candle នៃ breaker block ដល់ពេល sweep ហើយចុង candle នេះបង្កើតទៅជា chain oscillator មានន័យថាទីផ្សារហ្នឹងអាចផ្លាស់ប្ដូរលំហូរឬផ្លាស់ប្ដូរ trend អញ្ចឹងអ្នកនរចាប់ប៉ុណ្្នឹងមកគាត់ចាប់យកប៉ុណ្្នឹងមកហើយចាំមើលថាផ្សារហ្នឹងឡើងទៅខាងលើវិញអត់ផ្សារដាច់ខាតត្រូវទៅឡើងទៅខាងលើទៅយកទៅយកកន្លែង confirm មកវាមាន IVG IVG ឬក៏ breaker block order block អីជាដើមតែផ្សារនេះទៅ confirm ជាមួយនឹង IVG ហើយក៏តម្លាក់ខ្លួនចុះមកវិញមក sweep ជាមួយនឹង rejection block ហើយបិទ candle នៅក្នុង time frame 1ម៉ោងបិទ candle នៅក្នុងនេះនៅក្នុង range របស់ ICT concept អញ្ចឹងមានន័យថាផ្សារហ្នឹងអាចនឹងផ្លាស់ប្ដូរលំហូរភ្លាមបន្ទាប់ពីបិទ candle ហើយឡើងទៅលើដល់ពេល candle ថ្មីបង្កើតមកអូខេអ្នកឃើញហើយនេះបង្កើតទៅជា chain oscillator ថ្មីគឺដែលហៅកាត់ថាឆយនឹងឯងបង្កើតទៅហើយបានចុះមករក key level មក sweep ជាមួយ inducement ឥឡូវ sweep ជាមួយ inducement អ្នកឃើញអត់វាមក sweep ជាមួយនឹង inducement កន្លែងនេះគឺជានៅក្នុងកន្លែងនេះជា inducement ផងបកូននេះ inducement ឬហើយកន្លែងហ្នឹងគឺជា mitigation block ដូចគ្នាជា mitigation block ដូចគ្នាយើងអាច confirm ជាមួយ mitigation block ហ្នឹងយកកន្លែងវាយឡើងលើបានឬហើយកន្លែងនេះក៏ជា IVG ដែរ confirm ជាមួយ IVG ផង mitigation block ផងតែខ្ញុំអត់រកកន្លែងហ្នឹងទេខ្ញុំអត់យកកន្លែងហ្នឹងជា confirm ទេខ្ញុំចាំមើលដល់ពេល candle នឹងបិទស្រួល candle 1ម៉ោងនឹងបិទប៉ុណ្ណេះដល់ពេល candle បន្ទាប់មកបើកនេះ candle នេះបើកអញ្ចឹងខ្ញុំរក key level នៃ candle ទី3ដែលបើកហ្នឹងកន្លែងណាជា key level ដែលខ្ញុំត្រូវរក key level នៅក្នុងនេះអត់មានកន្លែងណា confirm ជាមួយ IVG ទេ IVG នៅខាងក្រោមនេះយើងអាចរក confirm ជាមួយ IVG នេះក៏បានដែរអ្នកនរតែ IVG បើយើងយក confirm តើយើងយក 50% អញ្ចឹងមានន័យថាផ្សារហ្នឹងអត់ធ្លាក់មកដល់ទេខ្ញុំយកនេះជា confirm 0រកកន្លែងហ្នឹងជា key level ដោយសារតែកន្លែងនេះជា breaker block 1 confirm ជា breaker block 1ហើយដោយសារតែ candle មួយនេះបាននេះបិទនៅចំពីលើបិទនៅលើ candle មួយនេះអញ្ចឹងខ្ញុំយកកន្លែងហ្នឹងជា key level ដោយសារតែនេះជា body របស់ candle inducement
chẳng nhầm vô cái năng chỉ kilowatt vô cái này chỉ kilowatt anh năng chỉ kilowatt sản phẩm nhóm entry bài anh năng nhầm vô cái năng chỉ kilowatt ok nhầm vô cái năng chỉ kilowatt đôi nào hay khơi nhé ní chỉ kilowatt đại nhóm từ rồi hái nhóm entry bài lại năng tới target nhóm bên nét ICT hái SL và nhóm trong endorsement đó trong endorsement là 4 លេខណាគ្នាឃើញហ្នឹងសំខាន់ពេលដែលផ្សារ script ជាមួយនឹងបង្កើតទៅជា strategy មួយគឺ ICT concept នៅក្នុងហ្នឹងមាន endorsement ផងបង្កើតទៅជា endorsement នៅក្នុងហ្នឹងខ្ញុំភាគច្រើន confirm ជាមួយ endorsement ហ្នឹងជាកន្លែងជា SL ឬក៏យើងចង់ឲ្យសុវត្ថិភាពយើងអាចដាក់នៅ ICT low បាទនេះ ICT low 8 លេខទេអត់ធំប្រហែលទេប៉ុណ្ណឹងតែខ្ញុំដាក់ប៉ុណ្ណេះទៅដោយសារតែយើងនឹកឃើញថាយុទ្ធសាស្ត្រមួយហ្នឹងយើងអាសាប្រើទៅវារៀងច្បាស់នៅក្នុងយុទ្ធសាស្ត្រហ្នឹងដែរអូខេយើងដាក់ប៉ុណ្្នឹងទៅហើយមួយទៀតវាដោយសារតែឃើញកន្លែងបង្កើត channel generator នេះវាមក script ជាមួយនឹង IPG ហើយមានន័យថាលំហូរនៃ channel generator ហ្នឹងនៃឆយហ្នឹងបានមក retest រួចរាល់ហើយអញ្ចឹងភាគរយខ្ពស់គឺហក់ឡើងទៅលើដល់ពេលយើងចូល entry buy ព្រោះហ្នឹងគ្រាន់តែទីផ្សារចុះមកយកជើងបន្តិចបង្កើតជា wick បន្តិចហើយទីផ្សារហក់ឡើងទៅលើ hit target ធ្លុះដល់40លេខហ្នឹងអានឹងជាយុទ្ធសាស្ត្រមួយប្រើប្រាស់នៅក្នុង channel generator ហើយអ្នកគ្នាមើលនៅក្នុងយុទ្ធសាស្ត្រហ្នឹងទៅសង្ឃឹមថាអ្នកគ្នាអាចប្រើប្រាស់បានយុទ្ធសាស្ត្រហ្នឹងគឺ channel generator បូកជាមួយនឹង ICT concept